ថ្ងៃ27ខែ12ដូចគ្នាបងប្អូនមើលខាងឆ្វេងដៃចំការអតិថិជនរបស់ក្រុមហ៊ុន VKSN ខាងស្ដាំដៃបងប្អូនមើលពេញមួយចការដូចគ្នាខាងស្ដាំអត់ចេញខាងឆ្វេងចេញពេញមួយចការខាងស្ដាំអត់ចេញពេញមួយចការ6ដងបាញ់បងប្អូនមើលត្រួយទឹមបាច់បាច់ខាងនេះ3ដងបាញ់ទឹមបាញ់ថ្ងៃហ្នឹងលើកទី3ណាត្រួយកន្លះម៉ែត្រមើលផ្កា នេះនេះ09នេះ M23 ប៉ុន្តែបងប្អូននៅជ្រុងនោះ M23 ដូចគ្នាចេញដូច09ដូចគ្នាវីដេអូរយៈពេលវែងបងប្អូនសង្កេតមើលខ្ញុំថតច្រើនឃ្លីបរស័យចការវិធំការថតរយៈពេលវែងដើម្បីឲ្យបងប្អូនងាយស្រួលតាមដានទស្សនាតាក់ទងជាមួយនឹងគុណភាពប្រសិទ្ធភាពអូក្តាប់បងប្អូនទាំងក្តាប់ទាំងផ្កាមិនមែនតែតែផ្កាឲ្យល្អមើលទេ 10 ណែក្តាប់ឲ្យបងប្អូនដល់ហើយផ្កាផ្កាមិនសំខាន់ទេបងឥឡូវក្តាប់គេមកឲ្យបងប្អូនមកទាំងផ្កាមកទាំងក្តាប់មកទាំងត្រួយអត់ឲ្យមកទេបងប្អូនផលិតផលសៀមពហិការដាច់ខាតឈប់ប្រើម្ចាស់ចំការគ្រប់កន្លែងទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងពហិការឈប់ប្រើប្រាស់ផលិតផលសៀមណែបងប្អូន 10ណា10អូនេះណាមកញ៉ាំ ណែណែណែសិតតែក្បាលរួយ នេះ ណា ឯមកមក10ហើយមក16 បងប្អូនការថតបងប្អូនមើលមិនមែនបន្ទោសប្រអាប់ឆ្នាំទេបងប្អូនឆ្នាំនាំចូលឆ្នាំផលិតនៅក្នុងស្រុកសំខាន់លើអ្នកប្រើប្រាស់ផ្ទាល់ឆ្នាំណាដែលមានគុណភាពបងប្អូនតាមដានផលិតផលរបស់ក្រុមហ៊ុន VKSN យកចិត្តទុកដាក់មែនទែនសម្រាប់ជួយបងប្អូនប្រជាកសិករយើងដែលមានបញ្ហាលើដំណាំផ្សេងផ្សេងៗតាក់ទងជាមួយនឹងការថែទាំណាបងប្អូន បាច់មើលវគ្គក្តាប់មើលតែវគ្គផ្កាសិនទៅដូចចកានៅខាងមុខយើងអញ្ចឹង6ដងបាញ់ចកាយើង3ដងបាញ់បាញ់ថ្ងៃនេះទេបងប្អូនរាប់លើកទី3ណោះកំពុងតែចោលក្តាប់នៅចុងមេឃធ្វើម៉េចលទ្ធផលរបស់យើងមានគុណភាពយើងអួតតាក់ទងជាមួយនឹងទីផ្សារលទ្ធផលណាក៏ត្រូវតែអួតដែរប៉ុន្តែអួតឲ្យសមជាមួយនឹងគុណភាពផលិតផល អួតឲ្យសមនឹងចំការណែក្តាប់ហ៎បងប្អូន ក្តាប់ក្តាប់ចេញមកធំម្ដងនេះអានេះទុំឡើយ ទុំនេះបងប្អូនតាក្តាប់ភាកច្រើនបងប្អូនមើលវីដេអូរយៈពេលវែងបងប្អូនព្យាយាមតាមដាននេះសាក្តាប់មិនមែនតែមួយដើមពីរដើមបងប្អូនពេញមួយចកាដូចគ្នាចកាខាងមុខអន់ពេញមួយចកាចកាយើងល្អពេញមួយចកាអឺតាក់ទងជាមួយនឹងបងប្អូនដែលចង់សាកបងប្អូនតេស្តពីម្ដងពីរដបទៅបើសិនជាបងប្អូនអត់ទាន់ជឿជាក់នេះសាក្តាប់ឃើញ មិន បាទក្តាប់អាយ៉ាមេឃបងគាត់ថា ក អូល្អទោះបីថាដើមដែលយើងផ្កាក្រោយក៏មានកម្លាំងចិត្តជាងចកានៅខាងមុខដែលព្រមជាប់គ្នាដែលយើងមើលឃើញដែរណាវីដេអូរយៈពេលវែងបងប្អូនសង្កេតមើលខ្ញុំថតច្រើនឃ្លីបរស័យចកាវិធំ មានកាត់ត នេះបងប្អូនយើងគិតថាយើងប៉ណ្ណឹងគេខាងមុខអត់ទាន់ចេញផ្កាផងនេះអាផ្កាយើងអត់ទាន់រីកនេះការថតរយៈពេលវែងដើម្បីឲ្យបងប្អូនងាយស្រួលតាមដានទស្សនាតាក់ទងជាមួយនឹងគុណភាពប្រសិទ្ធភាពនេះក្តាប់នាំគ្នាមកឲ្យច្រើនដើម្បីឲ្យម្ចាស់ចកាធ្វើបានផលច្រើនម្ចាស់ចកាគាំទ្រប្រើប្រាស់ផលិតផលខ្មែរតទៀតបងប្អូននោះក្តាប់ឡើងហោហែវីដេអូនេះ4នាទីជាងណាបាច់មើលឥឡូវយើងមើលតែខាងក្រោម1 2 3នោះនោះសឹកក្តាប់ ចាប់ដើមការលូតក្តាប់យកហ្មង ចង់ថាផ្កាចាយពេលខ្លីឲ្យលូតក្តាប់យកតែម្ដងផ្កាគឺលូតក្តាប់រីកមកគឺចេញក្តាប់តែម្ដង កាពីលដាក់ឲ្យអត់បានប៉ុណ្ណេះបានរយៗប៉ុណ្ណេះ ឥឡូវវាមកយ៉ាងច្រើនពេញចកាបងវារីកកាន់ថាផ្កាយើងកំពុំអញ្ចឹងវាចាយពេលខ្លីវារីករយៈពេលខ្លីមែនតើពីតំណាក់កាលផ្កាកំពុំមកផ្កាលុតក្តាប់វាអត់សូវជាចាយពេលច្រើនទេវីដេអូខ្ញុំសូមបញ្ចប់ត្រឹមនឹងសិន សូមអរគុណចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។